ជម្រាបសួរបងប្អូនទាំងអស់គ្នាខ្ញុំបាទឈ្មោះសំបងមកពីក្រុមសាយផូតូថ្ងៃនេះយើងមានវីដេអូបង្ហាញពីការថត pre-wedding ជាមួយនឹងមិត្តភក្តិរបស់យើងហើយបើសិនជាបងប្អូនចូលចិត្តសូមចុច like និង subscribe មកលើ channel YouTube របស់យើងហើយនៅសប្តាហ៍ក្រោយយើងនឹងបង្ហោះនៅវីដេអូជាលក្ខណៈ slide show រូបភាពដែលយើងបានកាត់តរួចរាល់ហើយដើម្បីបងប្អូនបានទស្សនាផងដែរ អរគុណបងប្អូនទាំងអស់គ្នាក្នុងការតាមដានទស្សនានៅវីដេអូរបស់ខ្ញុំសូមកុំភ្លេចចុច like និង subscribe ហើយក៏ដូចជា share ទៅកាន់មិត្តភក្តិដទៃទៀតផងដែរហើយយើងនឹងមានវីដេអូបន្តទៀតសូមបងប្អូនបានទស្សនាទាំងអស់គ្នាអរគុណ